ហើយអញ្ចឹងយើងជាកលបិតអ្នកដែលចូលអ្នកដែលលះបង់បលពួតគ្រប់សពបែបយ៉ាងយើងចូលមកក្នុងមូលបនៃសាសនាអញ្ចឹងទេយើងខិតខំប្រឹងសិក្សារៀនសូត្រមានតែយើងនឹងហើយធម៌អវិន័យដែលផ្ញើចំពោះប្រសង់នឹងឯងព្រោះសង្ខនាវាសង្ខនាវាហ្នឹងប្រសង់យើងទុកដូចជានាវាអញ្ចឹងចញ្ជូនទាំងធម៌ចញ្ជូនទាំងវិន័យចញ្ជូនទាំងទេយវត្ថុដែលបរិស័ទនឹងផ្ញើទានដែលយើងនឹងរាល់គ្នាទាំងភិក្ខុទាំងសមណែនឹងយើងនេះជានាវាដែលហៅថានាវាដែលឆ្លងកាត់នៅមហាសមុទ្រដ៏ធំធេងហ្នឹងមានសមុទ្រកាមលោកសមុទ្ររូបលោកនិងសមុទ្រអរូបលោកហៅថាសង្ខនាវានឹងឲ្យបរិស័ទនឹងជាអ្នកជីនាវាយើងទេព្រោះជាអ្នកជីនាវាជាអ្នកផ្ញើនៅទេយវត្ថុនឹងឲ្យតាមយើងអញ្ចឹងយើងអ្នកបួសធ្វើយ៉ាងណាឲ្យនាវាយើងហ្នឹងឲ្យវារឹងមាំឲ្យនាវាយើងវាល្អប្រសើរតើបយើងនឹងអាចនាំទេយវត្ថុយើងនឹងអាចនាំពុទ្ធបរិស័ទឆ្លងកាត់មហាសមុទ្រដ៏ធំធេងបានតែបើយើងបួសហើយយើងមិនប្រតិបត្តិយើងមិនខិតខំប្រឹងរៀនសូត្រនៅព្រះធម៌វិន័យមិនស្ដាប់នៅឧបាទពាក្យប្រៀនរបស់ប្រពុតឬក៏ព្រះធម្មាចារ្យដឹកនាំទេបាទសេចក្តីថាយើងមិនមែនជានាវាល្អទេគឺជានាវាដែលកពុកនាវាដែលវលិចទឹកអញ្ចឹងហើយមិនមានបរិស័ទណាគេអាចដាក់ទៀនផ្ញើយើងបានមិនមានបរិស័ទណាហ៊ានជីនាវាយើងទេអញ្ចឹងយើងបួសហើយយើងលះបង់ហើយជាពិសេសពីកាយពីវាចាចិត្តពីកាយនោះឲ្យមានរបៀបរៀបរយត្រឹមត្រូវនឹងវាចានោះឲ្យបានត្រឹមត្រូវនិយាយខ្ញុំនិយាយគូណាមិននិយាយអញឯងអីចេះចោះឲ្យស្គាល់រៀមច្បងដឹងតូចដឹងធំកាយវាចាចិត្តចិត្តនឹងធ្វើស្ងប់ប្រងប់នឹងជាឯកតារមគឺអារម្មណ៍ទី1បាទសេចក្តីស្ងប់ទាំងកាយស្ងប់ទាំងវិចាស្ងប់ទាំងចិត្តផងបាទយើងនឹងពោះបាន